الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته يمتى تفسير القرآن درس الخايب لكنا سورة الدخان في آية 97 أعوذ بالله من الشيطان الرجيم إن يوم الفصل ميقاتهم أجمعين يوم لا يغني مولى عن مولى شيئا ولا هم ينصرون إلا من رحم الله إنه هو العزيز الرحيم طلبا ممتوتها إن يوم الفصل ميقاتهم أجمعين من تابتنا ngày cắt đây គឺជាពេលវេលាណាត់ជួបសម្រាប់ពួកគេទាំងអស់គ្នាអល្លាហ៍ស៊ុលឡាបានឲ្យឈ្មោះថ្ងៃគៀម៉ាត់នៅក្នុងអាយ៉ាត់នេះថាជាថ្ងៃកាត់ក្តីជាថ្ងៃដែលវិនិច្ឆ័យក្តីសម្រាប់មក្លោកទាំងមូលនៅក្នុងឌុនយ៉ាមានអ្នកខ្លះត្រូវគេបំពានលើគាត់ហើយគាត់មិនបានទាមទារសិទ្ធិរបស់គាត់មកវិញទេរហូតដល់ថ្ងៃដែលគាត់ស្លាប់ទៅជួបនឹងអល្លាហ៍ស៊ុបហានូវតាឡាមានអ្នកខ្លះសាងទង្វើអាក្រក់ផ្សេងៗហើយគាត់មិនទាន់ត្រូវបានគេដាក់ទោសដូចគ្នាដែរអ្នកខ្លះសាងទង្វើល្អប៉ុន្តែទង្វើល្អរបស់គាត់មិនទាន់ត្រូវបានគេតបស្នងផលបុណ្យឲ្យជាថ្ងៃទៀមတ်គឺជាថ្ងៃដែលអល្លាហ៍ស៊ុបហានូវតាឡាកាត់ក្តីនិងផ្ដល់ការតបស្នងពេញលេញដល់មក្លោកគ្រប់រូបដែលអល្លាហ៍ស៊ុបហានូវតាឡាបង្កើតចុះឡប្រាប់ថាអ៊ីនយោមលហ្វាស់លីមីកាតហ៊ុមអជាមអីនប៉ុណ្ណាថ្ងៃកាត់ក្តីថ្ងៃវិនិច្ឆ័យក្តីគឺជាពេលវេលាណាត់ជួបសម្រាប់ពួកគេទាំងអស់គ្នាចេះតែខ្លះតើគាត់បំពេញលើគេនៅក្នុងឌុនយ៉ាចេះកាលគាត់អាចគិតថាគាត់រួចខ្លួនដោយសារអត់មាននរណាមកដាក់ទោសគាត់ប៉ុន្តែគាត់អត់ដឹងទេថាអល្លាហ៍ស៊ុបហានតាឡាត្រង់តែពន្យាពេលឲ្យគាត់បន្តិចបន្តួចប៉ុណ្ណោះចេះគាត់មិនអាចរួចខ្លួនទេទាំងអយុត្តិធម៌ទាំងអស់អល្លាហ៍ស៊ុបហានូវតាឡានឹងមិនឲ្យរួចខ្លួនទេនៅក្នុងអាយ៉ាត់មួយនៃកូរ៉ានអល្លាហ៍បានបញ្ជាក់ប្រាប់ថាវ៉ាឡាតះសបានណ ALLAH ហ្គាហ្វីលានអំម៉ាយ៉ាមលូហ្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 លើអ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌នៅក្នុងឌុនយ៉ាវាជាទោសស្រាលសម្រាប់គាត់ព្រោះថាទោសនៅក្នុងឌុនយ៉ានេះគឺទោសជាធ្ងន់ធ្ងរយ៉ាងណាក៏ដោយបើប្រៀបធៀបនឹងទោសនៅថ្ងៃអាខិរ៉ាតការដាក់ទណ្ឌកម្មនៅថ្ងៃអាខិរ៉ាតគឺថ្ងៃអាខិរ៉ាតមានលក្ខណៈធំធេងជាងថ្ងៃអាខិរ៉ាតគឺមានលក្ខណៈធំធេងជាងអញ្ចឹងការពន្យាពេលមិនមែនបានន័យថាជាការលើកលែងទោសទេហើយការពន្យាពេលនេះគឺជារឿងលំបាកសម្រាប់អ្នកដែលប្រព្រឹត្តទង្វើអយុត្តិធម៌និងអ្នកសាងទង្វើអាក្រក់ផ្សេងៗព្រោះថានៅថ្ងៃនោះគ្មាននរណាម្នាក់អាចជួយគាត់បានឡើយហើយក៏គ្មានអ្វីអាចប៉ះប៉ូវវិញដែរនៅថ្ងៃនេះជាថ្ងៃដែលត្រូវទទួលនៅលទ្ធផលថ្ងៃដែលគេប្រកាសលទ្ធផលមិនអាចប៉ះប៉ូវបានទេប៉ុន្តែនៅក្នុងឌុនយ៉ាគឺអាចប៉ះប៉ូវបានមានថាបើសិនថាបុគ្គលម្នាក់គាត់ធ្វើខុសហើយអល់ឡោះសម្លាប់ទម្លាក់អាដាបលើគាត់នៅក្នុងឌុនយ៉ាគាត់អាចដឹងខ្លួនមុនពេលគាត់ស្លាប់គឺគាត់អាចវិលត្រឡប់មករកផ្លូវត្រូវវិញប៉ុន្តែបើអល់ឡោះពន្យាពេលរហូតដល់ថ្ងៃស្លាប់មានថាគាត់អត់អាចកែប្រែអ្វីបានទេក្រៅពីទទួលយកនៅអ្វីដែលជាលទ្ធផលនៃការកាត់ក្តីនោះអល់ឡោះបានបញ្ជាក់ប្រាប់ថាតើថ្ងៃកាត់ក្តីនោះយ៉ាងម៉េចយោម៉ាឡាយុគនីម៉ូលានអានម៉ូលានសៃអាវ៉ាឡាហុំយុនសារូនតែដែលសញ្ញាតមិនអាចជួយសញ្ញាតគាត់បានលើកិច្ចការអ្វីមួយក៏ដោយមិនអាចជួយគ្នាបានវ៉ាឡាហុំយុនសារូនហើយពួកគាត់ក៏មានអ្នកដតីណាអាចជួយបានដែរមានន័យថានៅក្នុងឌុនយ៉ាពេលដែលកូនមានបញ្ហាឪពុកអាចណាស់ខ្នៃដើម្បីជួយពេលដែលបងប្អូនមានបញ្ហាសញ្ញារបស់គាត់បងប្អូនរបស់គាត់អាចរកវិធីសាស្ត្រផ្សេងៗដើម្បីជួយមិត្តភ័ក្តិរបស់គាត់អាចរកវិធីសាស្ត្រផ្សេងៗដើម្បីជួយបន្តែថ្ងៃដែលអល្លាហ៍ស៊ុបហានូវតាឡាកាត់ក្តីគឺគ្មានសញ្ញាតណាម្នាក់អាចជួយគ្នាបាននោះទេអញ្ចឹងករណីនេះគឺអល្លាហ៍ស៊ុបហានូវតាឡាបានបញ្ជាក់ប្រាប់ពីស្ថានភាពនៅក្នុងថ្ងៃនោះគឺជាថ្ងៃដែល
ពោពេញទៅដោយភាពយុត្តិធម៌បំផុតនៅក្នុងអាយ៉ាតកូរ៉ានផ្សេងទៀតអល់ឡោះបានជាប្រាប់ថាហ្វៃដានូហ្វីខហ្វីស៊ូរវ៉ឡាអង្សាបបៃណហ៊ុមយោមអ៊ីឌិនវ៉ឡាយតសាអលូនមានន័យថានៅពេលដែលត្រៃត្រូវបានគេផ្លុំមានន័យថាសង្កលាត្រូវបានគេផ្លុំនៅពេលនោះគឺលែងមានតំណាក់តំណងសញ្ញារវាងពួកគេទៀតហើយមានន័យថាពួកគាត់គ្រប់រូបគឺគាត់គិតតែអំពីខ្លួនឯងប៉ុណ្ណោះមិនមានសមត្ថភាពមិនមានលទ្ធភាពអណាទៅចောင်းជួយដល់អ្នកដទៃនោះទេគឺឪពុកនិងកូនប្តីនិងប្រពន្ធបងនិងប្អូនមិត្តភ័ក្តិស្និទ្ធស្នាលទាំងឡាយនៅក្នុងទុនយាគឺលែងគិតពីគ្នាគិតធ្វើយ៉ាងម៉េចឲ្យរួចខ្លួននៅជីវមុខអល់ឡោះសុផានោះទៅឡើយចាំអល់ឡោះបានជាប្រាប់នៅក្នុងអាយ៉ាត់នេះថាយោមឡាយុគនីម៉ូលានអានម៉ូលានសៃអាតែដល់សញ្ញាគឺមិនអាចជួយអ្វីមួយដល់សញ្ញាគាត់បានឡើយវឡាហុំយ៉ងសារូនហើយពួកគាត់ក៏គ្មានអ្នករតីណាអាចជួយបានដែរអ៊ីឡាមរ៉ាហ៊ីមឡោះអ៊ីនហ៊ូវលអាស៊ីសុររ៉ហ៊ីមលើកឡើងតែអ្នកដល់អល់ឡោះអណិតស្រឡាញ់ដល់គាត់មានន័យថាលើកឡើងតែអ្នកដល់ថត់នៅក្នុងការអ៊ីម៉ានជឿជាមួយអល់ឡោះស៊ូបានតាឡានៅពេលគាត់ស្លាប់អ្នកដែលមានកាលីម៉ាតោហេឡាអ៊ីឡាអ៊ីឡាហ៍នៅក្នុងខ្លួននៅពេលគាត់ស្លាប់ទៅជួបនឹងអល់ឡោះស៊ូបានូតាឡាគាត់គឺជាអ្នកដែលអាចទទួលបានសាហ្វាតស៊ីមស៊ីប៉ុន្តែសាហ្វាតទាំងអស់គឺតតែទទួលបានការអនុញ្ញាតពីអល់ឡោះស៊ូបានូតាឡាចេះបាននៅក្នុងអាយ៉ាអល់ឡោះប្រាប់ថាអ៊ីឡាមិនរ៉ាហ៊ីមអល់ឡោះលើកឡើងតែអ្នកដែលអល់ឡោះអណិតស្រឡាញ់ដល់គាត់ហើយគាត់បានធ្វើនៅអាម៉ាសាឡាក្នុងទុនយាព្រោះការជួយនៅថ្ងៃនោះតោះតើបុគ្គលនោះគាត់មានមូលហេតុដែលនាំឲ្យគេអាចជួយគាត់បានមានន័យថាគ្រប់គ្នាគឺអាចជួយដល់អ្នកដទៃបានលុះត្រាតែគាត់ខ្លួនឯងជាអ្នកដែលមានសិទ្ធិជួយហើយអ្នកដែលត្រូវគេជួយជាអ្នកដែលមានសិទ្ធិត្រូវគេជួយមានន័យថាគាត់ជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ូផានូតាឡាអ៊ីនណហ៊ូហ៊ូវលអាស៊ីសុររ៉ហ៊ីមអល់ឡោះប្រាប់ថាអល់ឡោះគឺជាអ្នកដែលមានអនុភាពខ្លាំងក្លាបំផុតមាននរណាម្នាក់អាចយកឈ្នះអល់ឡោះបាននោះទេហើយអល់ឡោះគឺជាអ្នកដែលអណិតស្រឡាញ់បំផុតចំពោះបណ្ដាខ្ញុំទាំងឡាយរបស់ទ្រង់អ៊ីនណាសាជារតាសាគុមក្រោយពេលដែលជំនួសជំរះលទ្ធផលជាងក្រោយនៅចំពោះមុខគឺមានតែពីរទេគឺឋានសួគ៌និងឋាននរកហើយឡោះបានប្រាប់ពីស្ថានភាពរបស់អ្នកនៅក្នុងឋាននរកតើស្ថានភាពរបស់គាត់យ៉ាងម៉េចពួកគាត់គឺជាអ្នកដែលស្ថិតនៅក្នុងអាសាអតនកម្មជាអ្នកដែលអត់ឃ្លាននៅក្នុងឋាននរករបស់អល់ឡោះហើយអាហាររបស់ពួកគាត់គឺផ្លែឈើសាគូមអល់ឡោះប្រាប់ថាអ៊ីនណាសាជារតាសាគូមពិតប្រាកដណាស់ដើមឈើសាគូមវាជាដើមឈើមួយប្រភេទដែលដុះនៅក្នុងឋាននរករបស់អល់ឡោះសុបានតាយើងគិតថាបើឋាននរកក្តៅកម្រិតនោះហើយដើមឈើនោះអាចដុះនៅទីនោះបានតើដើមឈើនោះក្តៅយ៉ាងម៉េចហើយស្ថានភាពវាយ៉ាងម៉េចតអាមុលអធីមអល់ឡោះប្រាប់ថាវាជាអាហារសម្រាប់អ្នកដែលសាងទង្វើអាក្រក់ទាំងឡាយសជ្ជរតសកូនគឺជាអាហារសម្រាប់អ្នកដែលសាងទង្វើអាក្រក់ទាំងឡាយហើយអ៊ីម៉ាមមូជាហិតក៏បានបញ្ជាក់ប្រាប់ថាប្រសិនបើមួយដំណក់នៃសកូនធ្លាក់មកលើផែនដីយើងនេះតែមួយដំណក់ទេគឺបំផ្លាញការរស់នៅនៅលើផែនដីនេះទាំងស្រុងនេះថាមួយដំណក់ដែលធ្លាក់មកលើផែនដីគឺបំផ្លាញផែនដីទាំងមូលបានដោយសារភាពអាក្រក់របស់វាក្លិនអាក្រក់របស់វាដោយសារភាពអាក្រក់របស់វាគឺត្រឹមតែមួយដំណក់គឺធ្វើឲ្យមនុស្សហើយនិងសត្វជាតិទាំងអស់រុក្ខជាតិទាំងអស់នៅលើផែនដីនេះគឺអន្តរាយទាំងអស់ចោះទម្រាំអ្នកដែលយកសត្វគូមធ្វើជាអាហាររបស់គាត់តើស្ថានភាពរបស់គាត់យ៉ាងម៉េចប្រសិនបើត្រឹមតែមួយដំណក់គឺអាចបំផ្លាញជីវិតទាំងអស់នៅលើផែនដីអ្វីក៏មិនអាចរស់បានដែរចុះតម្រ่อมអ្នកដែលរស់នៅក្នុងឋាននរៈរបស់អល់ឡោះស៊ូផានូតាឡាដែលត្រូវទទួលទានសាគូមធ្វើជាអាហាររបស់គាត់កលមូលយ៉ាក់លីហ្វីលប៊ូតូនអល់ឡោះប្រាប់ថាដើមឈើដើមសាគូមនោះគឺដូចជាពេលដែលហូបចូលទៅគឺប្រៀបដូចជាប្រេងដែលគេដុតឲ្យពុះនៅក្នុងពោះរបស់គាត់អញ្ចឹងហើយការវស្សារអលមៈខ្លះថា
កាលណាហូបចូលទៅក្នុងពោះប្រៀបដូចជាលោហៈធាតុដូចជាសំណអីដែលគេដុតឲ្យវារលាយហើយចាក់ចូលទៅក្នុងពោះគាត់ចឹងមានន័យថាកម្ដៅយ៉ាងម៉េចកម្ដៅខ្លាំងខ្លាកាហ្គាល់យីលហាមីមដូចជាទឹកដែលក្ដៅកម្រិតខ្ពស់បំផុតរបស់វាចឹងគេឃើញថានេះជាប្រភេទអាហារដែលអក្រក់បំផុតសម្រាប់អ្នកនៅក្នុងឋាននរករបស់អល់ឡោះដល់កាលណាហូបចូលទៅក្នុងពោះគឺធ្វើឲ្យពោះរបស់គាត់គឺរលាយរលាយទាំងអស់ដោយសារកម្ដៅរបស់វាខ្លាំងខ្លាឯងសាកិនមើលថានៅពេលដែលយើងដុតសំណឬក៏ប្រេងដែលកំពុងតែពុះប្រសិនបើមានអ្វីធ្លាក់ទៅក្នុងនេះយ៉ាងម៉េចស្ថានភាពវានឹងរលួយអោះចុះសម្រមអ្នកដែលហូបផ្លែឈើសាគូដែលអល់ឡោះបញ្ជាក់ប្រាប់ថាកម្ដៅរបស់វាគឺខ្លាំងខ្លាដូចជាទឹកដែលពុះដល់កម្រិតកំពូលរបស់វាហើយកម្ដៅគឺប្រៀបធៀបនឹងការអស្ចារ្យប្រមាណជាកម្ដៅនៅក្នុងទុនយាទេប្រសិនបើកម្ដៅត្រឹមតែនៅក្នុងទុនយាក៏គ្មាននរណាម្នាក់អាចសបាយបានចុះទ្រាំកម្ដៅអស្ចារ្យកម្ដៅក្នុងឋានរូបរបស់អល់ឡោះសុផានូតាឡាអល់ឡោះបានមានបន្ទូលថាខូឌូហូហ្វាអ៊ទីលូហូអ៊ីឡាសវ៉ាអ៊ីលជាហ៊ីមអល់ឡោះបានមានបន្ទូលបញ្ជាទៅកាន់មឡាអ៊ីកាដែលនៅថែរក្សាជាហានណាំថាខូឌូហូហ្វាអ៊ទីលូហូអ៊ីឡាសវ៉ាអ៊ីលជាហ៊ីមមានន័យថាជោអ្នកចាប់យកអ្នកទាំងឡាយដែលបំពានអ្នកទាំងឡាយដែលកាហ្វេតដែលល្មើសនឹងវត្តបញ្ជារបស់អល់ឡោះដែលគ្មានជំនឿជាមួយអល់ឡោះហើយបោះគាត់បញ្ចូលទៅកណ្ដាលឋាននរកអ៊ីលជាហ៊ីមជាឈ្មោះរបស់ឋាននរកមួយមានន័យថាវាជាកន្លែងមួយដែលតនកម្មនៅទីនោះគឺមានលក្ខណៈធ្ងន់ធ្ងរសុំមសុបូហ្វោកររ៉ាសហ៊ីមិនអាដាបិលហាមីមក្រោយពីបោះបញ្ចូលទៅកណ្ដាលភ្លើងនរកនេះគឺថាភ្លើងកំពុងតែឆេះសន្ធោសន្ធៅហើយភ្លើងនរកគឺពណ៌ខ្មៅដោយសារកម្ដៅរបស់វាខ្លាំងມັນពណ៌ក្រហមដូចនៅក្នុងទុនយាពណ៌លឿងដែលយើងអាចធ្វើឲ្យភ្លឺមើលឃើញនេះគឺពណ៌ខ្មៅងងឹតមើលឲ្យឃើញទេហើយក្រៅពេលរបស់បញ្ចូលអល់ឡោះប្រាប់ថាម៉េចសុំសុបូហ្វោកររ៉ាសីមិនអាដាបអលហាមីមក្រោយមកចូលពួកអ្នកចាក់ពីលើក្បាលពួកគេនៅទឹកដែលពុះខ្លាំងបំផុតសួរថាយ៉ាងម៉េចភ្លើងដល់ពីក្រោមហើយទឹកក្តៅចាក់ពីលើក្បាលថាស្ថានភាពនៅទីនោះយ៉ាងម៉េចឌុកអ៊ីននកអន្តលអាស៊ីសុលហ៊ាក់អ៊ីននកអន្តលអាស៊ីសុលការីមឡាប្រាប់ថាឌុកអ៊ីននកអន្តលអាស៊ីសុលការីមជួនអ្នកព្រោះរសជាតិតនកម្មដូចជាផ្សារនេះចុះប៉ិតប្រកបណាស់អ្នកពីមុនអ្នកធ្លាប់គិតថាគ្មាននរណាម្នាក់អាចយកឈ្នះលើអ្នកបានហើយអ្នកគឺជាអ្នកដែលគង់គួរមានន័យថាអ្នកកាហ្វេទាំងឡាយអ្នកដែលតកបុតទាំងឡាយអ្នកដែលធ្វើសេរីទាំងឡាយទៅជាមួយអល់ឡោះស៊ុបហានតាឡាពួកគាត់គិតថាក្រោយពេលស្លាប់គឺគ្មាននរណាម្នាក់អាចយកពួកគាត់ដាក់ទៅក្នុងតនកម្មបាននោះទេគ្មាននរណាម្នាក់អាចដាក់ទោសពួកគាត់បាននោះទេជាអល់ឡោះប្រាប់ទៅថ្ងៃនោះដើម្បីឲ្យពួកគាត់នឹកឃើញកាលពួកគាត់រស់នៅក្នុងទុនយ៉ាដែលធ្លាប់តកបុតដែលធ្លាប់មានអំណួតដែលធ្លាប់ក្អេងក្អាងថាគ្មាននរណាម្នាក់អាចយកឈ្នះលើពួកគាត់បានគ្មាននរណាម្នាក់អាចធ្វើបាបគាត់ឬដាក់ទោសលើគាត់បានអល់ឡោះប្រាប់ថានៅថ្ងៃនេះជួនអ្នកពួករសជាតិអាចារតនកម្មដល់ធំធ្ងរនេះចុះពិតប្រាកដណាស់កាលពីមុនគឺអ្នកត្រូវគិតថាគ្មាននរណាម្នាក់អាចយកឈ្នះលើអ្នកបានអ៊ីនហាដាមាគុនទុំប៊ីតាំតរូនពិតប្រាកដអាចារនេះគឺជាអ្វីដែលពួកអ្នកធ្លាប់មានការមន្ទិលសង្ស័យកាលពីមុនមានន័យថាកាលពួកអ្នករស់នៅក្នុងទុនយាពួកអ្នកឮគេរំលឹកពីអល់ឡោះស៊ុបហានតាឡាឬគេរំលឹកពីអាចារនៅក្នុងឋានរស់របស់អល់ឡោះស្វាតាឡាប៉ុន្តែពួកអ្នកមិនជឿជាក់ពួកអ្នកមានការសង្ស័យថាតើវាកើតឡើងមែនឬមិនមែនចឹងនៅថ្ងៃនោះគឺជាអ្វីដែលកើតឡើងយ៉ាងពិតប្រាកដដោយអ្វីដែលអល់ឡោះស្វាតាឡាបានសន្យាចឹងការរស់ឡើងវិញនៅថ្ងៃគីយ៉ាមិតគឺជាការពិតហើយវាជាជំនឿរបស់យើងជាអ្នកឥស្លាមជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស្វាតាឡាក្រោយពេលស្លាប់ចេញពីឌុនយ៉ាមនុស្សទាំងអស់នឹងត្រូវគេធ្វើឲ្យពួកគាត់រស់រៀនមានជីវិតឡើងវិញក្រោយពីកុមារក្រោយពីភ្នោមកវិញដើម្បីជំនុំជម្រះហើយលទ្ធផលចុងក្រោយរបស់ពួកគាត់គឺឋានសួគ៌ឬឋាននរកមានន័យថាជម្រើសត្រឹមតែពីរទេនៅជាមួយមកគាត់គឺឋានសួគ៌ឬឋាននរកហើយជម្រើសនោះគឺជាអ្វីដែលគាត់
บ้านชิรรือคาผู้ก็รู้ในเครื่องดุนยาเหมือนมันที่จุมเรือสำหรับในอาคราตีพุทธะอาคราติเมื่อจุมเรือที่ทุกข์ใจเกี่ยประการละตพัลที่เอาไว้ดักบ้านชิรรือในเครื่องดุนยาจึงเนื้อดาเนื้อเพลย์ละอ้อเพลย์ตรมตรีดักลาริดาดักลาฟินเชตกอดหนึ่งตุลบานกาตอบสนองละอ้อปีอัลลอฮฺสุบานตะละตุลบานทางสู่ระบบอัลลอฮฺสุบฮานุตะละปัตย์เนี่ยดักกอดประชังหนึ่งอัลลอฮฺมันดาลอาเปอร์นวัดบัญชีระบบอัลลอฮฺสุบฮานุตะละมันดาลฟอลล์พี่บุมรามระบบอัลลอฮฺสุบฮานุตะละก็เพื่อไว้ตามตุลเชตในครั้งตุนเยอะและตะพอลจำคราวระบบกอดคือท่านรู้คือชีพมันพอดนตีกุธานในชีวมุกคือเมียนตรำแต่ปีปนน้องให้เพลย์ดาลในชีวคนในชีวมุกกอดคือมีและกันนะชีบาลอเพลย์แต่การทันสู้นั่งเพลย์แต่การทันรู้คือมีและกันนะชีบาลอสำหรับบุคคลคนรู้คือกอดเชื่อเรื่องจังการเชื่อเรื่องอย่างไม่การสำหรับเชื่ออย่างไม่คืออัลลอฮฺเราเอาในครั้งตุนเยอะจิการกระดับกอดจิการช่องบานระบกอดจิการวินิจฉัยระบกอดปัตย์ในการอัคราตอัลลอฮฺสุบานดาลาตอบสนองตามเอาไว้ได้จิการสำหรับเชื่อระบกอดบักการสำหรับเชื่อในการเชื่อเรื่องระบกอดตรมตรีกอดในบานละอ้อภาษาปัตย์บักการสำหรับเชื่อในการเชื่อเรื่องระบกอดมันไปเลือกเอาไว้ได้ตรีจิโกลมันไปเลือกการรีดอการเป็นเชื่อระบอัลลอฮฺจิโกลไปเลือกจำนองตอนนะฮะไปเลือกแปะปูไปเลือกกรมดาวมันไปเลยการในน้อมระบบอัลลอฮฺสุบฮานุตะละจึงในนุกวาดมินวะประเดศรีมินวะประเดศรีเจ้าอัลลอฮฺสุลลารุบลักพิสานอภิบรมนะในครั้งท่านอรุณนี้คือดำไม่ยืนทั้งหลายได้ชนะดำมินอิมานชิบุอัลลอฮฺสุบฮานุตะละคือการเพียครูนอัลบานอภิธานอรุณระบบอัลลอฮฺสุบฮานุตะละจึงมันดังท่าท้ายครูนยืนไอมินสวัสดิ์อภิธานอรุณระบบอัลลอฮฺหรืออับจึงตอนยืนในมินอัลกาในครั้งตุนยานี้คือเพื่ออย่างไม่เพื่อนมุลไฮนามัยกาปีครูในบ้านอภิธานรู้ระบบอัลลอฮฺสุบฮานุตะละรู้แน่ดายไรเชิญแต่ครองท่านรู้มีนานามันได้อายตรอมบานทีมีนานามันได้อายตรอมหนึ่งอาซาบในตีนุบานุตีอาซาบตอนกรรมในตีนุคือมีรบรอยรบปอนรบเมินประเภทคือมีลักษณะทุนเท่าแต่มีนานามันได้อายอัตมุตในบ้านเจนกาลุบ้าในครองดุนยาตอนกรรมในครองดุนยาตัวชีคุมรัตนาก็ได้บอกเปรียบเทียบทางท่านรู้ระบบอัลลอฮ์สุลแลวิจิเรื่องสราบุพดวิจิเรื่องสราบุพดอะไรชนะยังชนะอิสลามคือก็มาได้เอาการรู้ในระบบยืนในครั้งตุนยาก็มาได้เอาจำนองตันหาอธิยิงอธิษฐานพิอัลลอฮ์สุบฮานุตะละยืนในครั้งตุนยายังไอตรองในการลงบาบานสับแบบอย่างมันทำพิปรกสัตมันทำจุ่มือชื่อกัดมันทำตกลงบาบเซมเซนติดยังในครั้งตุนยาคือยังไอตรอมบ้านให้บัตรอมในบ้านคือดังสลับในครั้งตุนยารู้ท่าเรื่องราวและข้อมูลพอในครั้งตุนยาคือสลับในเพื่อนบางคนมันนะก็ตรอมในการลงบ้านในบ้านก็ดังสลับแต่ในแค่อาเซรัตอาเซรัตคือทุนเงาให้อัดสลับนู้ชีปัญหาลงบ้านในท่าบางคนมันนะแล้วก็เตรียมเกิดเพื่ออาเซรัตและเตรียมเกิดดอตแต่งไงแต่งยุบให้ก็อัดสลับและเตรียมเกิดตอนในการสอบแบบยังแต่งไงแต่งยุบไว้ก็อัสลาตัสท่านอธิบดีนู้อย่างไรเจ้ากันในนู้คือจีเรื่องมวยได้ยิงเตรียมบารมีจีเรื่องได้ยิงเตรียมเกตเตรียมวิชานะไปยิงมันได้ควาลมันได้อาเปอร์ให้ในเป็ดได้ยิงมักดาวสุธาตายิงนั้นกระทายิงนั้นตัวบาลตะพาวยาเป็นประเด็นฮาริชนะยิงชนะอิสลามเตรียมได้ในจิบุมุยิงท่าโคได้รู้ว่ายิงอัมพีการู้ในครั้งตุนยังคือการีโตการพิจัดไปอัลลอฮฺสุภาโนตะเลยิงได้ขาดก็มันได้ครูนั่นแหละแต่ขนมท่านรู้ระบบอัลลอฮ์สุภาโนตละมุกบีกรานอัลลอฮ์บาบเชฟรับทายาอิวัลดีนอามานุยาอิวัลดีนอามานุกูอัมฟุสกุมอัลีกุมนาระมีท้าวบรรดาณ์ตั้งหลายจะมีอิมันจิบุอัลลอฮ์สุภาโนตละเจ้าแกปีครูนปราณว่าผู้นั้นให้ครูซาว่าผู้นั้นอัมพีเพลงนรู้ระบบอัลลอฮ์สุภาโนตละจะยังมีเพื่อนกันเฟื่องในตัวอัลลอฮ์เซมเซนจะมีแกปีครูนอายให้นั้นครูซาเจ้าอัมพีท่านรู้ระบบอัลลอฮ์สุภาณหัวตาละเพราะฉะนั้นยังมันอาเปอร์มันฟ้าลำพิกากาพิคลุนลำพิธานรู้ทีเป็นแต่ตัวช่วยน้องอัลลอฮ์สุลแล้วคือยังน้องมีนว่าประเดี๋ยวใส่ยังน้องมีนว่าประเดี๋ยวใส่สมดุอาพิอัลลอฮ์สุลันละเอาช่วยกาพิยังลำพิธานรู้ระบบอัลลอฮ์สุภาณุตละสมดุอาพิอัลลอฮ์สุภาณุตละเอายังตัวคนนี้บังสลับในตอนละกันนะชีเนตดาลอัลลอฮ์ริดาอัลลอฮ์พินชัดอัลลอฮ์อัลลอฮ์นบีนะมุฮัมมัดอัลลอฮ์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 อั
yang semerah dengan senang jam salat.